สวัสดีค่ะทุกคนสวัสดีค่ะអញ្ចឹងថ្ងៃនេះគឺជួបគ្នាជាមួយនឹង KC นะคะ OK ហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងនិយាយគ្នាតាក់ទងជាមួយនឹងពាក្យកាច់ន័យតែម្ដងนะคะដោយសារតែវីដេអូរបស់ KC ពីមុនមកហ្នឹងគឺវីដេអូ KC ថតហ្នឹងគឺអត់ដែលនិយាយពីពាក្យកាច់ន័យទេប៉ុន្តែគ្រាន់តែ KC លើកឡើងត្រួសត្រាសតាក់ទងជាមួយនឹងពាក្យកាច់ន័យហ្នឹងគឺច្រើនមែនតើហើយក៏មាននិយាយច្រើននៅក្នុងថ្នាក់សន្ទនាទី2นะคะក៏យើងនិយាយថាហេតុអីមិនថ្នាក់សន្ទនាទី2ហេតុអីក៏យើងត្រូវរៀនពីពាក្យកាច់ន័យนะคะអញ្ចឹងចង់ដឹងថាតើពាក្យកាច់ន័យហ្នឹងវាមានរូបរាងយ៉ាងណាนะคะ OK អ្នកទាំងអស់គ្នាតអញ្ចឹងនៅក្នុងថ្ងៃនេះគឺ KC យកពាក្យកាច់ន័យដែលសំខាន់សំខាន់ហើយជាពាក្យដែលធំធំតែម្ដងគឺយកមកចំនួន5ពាក្យนะคะអ្នកទាំងអស់គ្នាអញ្ចឹងគឺ5ពាក្យនេះគឺយកមកឲ្យកូនសិស្សដែលកំពុងតែរៀនថ្នាក់កម្រិតខ្ពស់ហ្នឹងមើលតែម្ដងថាតើពាក្យកាច់ន័យគឺវាមានរូបរាងបែបម៉េចណាហើយទម្រង់វាហេតុអីមិនយើងហៅវាជាពាក្យកាច់ន័យนะคะ OK អញ្ចឹងគឺមុននឹងចូលទៅកាន់ពាក្យទាំងអស់នេះគឺ KC ជួយសូមបញ្ជាក់បន្តិចសិនណាតើតោជាមួយនឹងពាក្យកាច់ន័យគឺមានកូនសិស្សជាច្រើនតាមបទពិសោធន៍ដែល KC បរៀនកន្លងមកគឺកូនសិស្សកម្រនឹងចាំนะคะមូលហេតុធំនោះគឺពាក្យកាច់ន័យគឺតើតែយើងរៀនទៅដល់កម្រិតជ្រៅទើបយើងជួបពាក្យទាំងអស់ហ្នឹងណាហើយមូលហេតុធំនោះគឺពាក្យទាំងអស់ហ្នឹងគឺជាពាក្យដែលយកពាក្យដែលយើងធ្លាប់ចេះពីមុនមកមួយពាក្យមួយពាក្យស្រួលៗហ្នឹងគឺយកមកផ្សំចូលគ្នាហើយវាទៅជាន័យផ្សេងតែម្ដងนะคะអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងថ្ងៃនេះគឺ KC លើកឡើងមកចំនួន5ពាក្យนะคะអញ្ចឹងអ្នកទាំងអស់គ្នាចង់ដឹងថា5ពាក្យហ្នឹងមានពាក្យគេខ្លះតអញ្ចឹងឥឡូវយើងចូលទៅមើលទាំងអស់គ្នាนะคะ OK តោះអញ្ចឹងគឺពាក្យទី1นะคะ OK ពាក្យទី1គឺពេញនិយមជាងគេតែម្ដងគឺអានថាแล้วតែนะคะ OK តាមម្ដងទៀតแล้วតែนะคะ OK ค่ะអញ្ចឹងអ្នកទាំងអស់គ្នាស្គាល់ឃើញទេពាក្យแล้วមួយម៉ាត់អ្នកទាំងអស់គ្នាស្គាល់ហើយពាក្យតែមួយម៉ាត់ក៏អ្នកទាំងអស់គ្នាស្គាល់ដែរนะคะពាក្យแล้วបកប្រែថាហើយពាក្យតែបកប្រែថាតែឬក៏ប៉ុន្តែนะคะប៉ុន្តែនៅពេលដែលយើងយកពាក្យទាំងពីរហ្នឹងមកផ្សំចូលគ្នាទៅយើងអានថាแล้วតែนะคะអញ្ចឹងដល់ពេលแล้วតែវាលែងបកប្រែថាហើយតែណាវាទៅជាបកប្រែកាច់ន័យគឺយើងបកប្រែថាស្រេចតែណា OK ค่ะអញ្ចឹងគឺទម្រង់មួយនេះគេហៅថាជាទម្រង់កាច់ន័យគឺយើងផ្សំរវាងពាក្យហើយបូកជាមួយនឹងពាក្យតែអញ្ចឹងនៅពេលដែលយើងផ្សំចូលគ្នាវាទៅជាចេញថាแล้วតែបកប្រែថាស្រេចតែណាអញ្ចឹងគឺយើងអត់បកប្រែហើយតែទេអ្នកទាំងអស់គ្នាបើបកប្រែហើយតែប្រយោគហ្នឹងគឺបកអត់ចេញទេนะคะ OK តោះអញ្ចឹងគឺអ្នកទាំងអស់គ្នាចង់ដឹងថាតើហើយតែហ្នឹងគឺវាមិនណាយើងមកមើលប្រយោគទាំងអស់គ្នាนะคะ OK តោះអញ្ចឹង KC លើកឡើងប្រយោគឲ្យចំនួន1គឺយើងនិយាយថាต่อจากนี้คุณอยากทำอะไรก็แล้วแต่คุณแล้วค่ะ OK ម្ដងទៀតណាต่อจากนี้คุณอยากทำอะไรก็แล้วแต่คุณแล้วค่ะ OK អញ្ចឹងគឺទម្រង់ប្រយោគមួយនេះนะคะអ្នកទាំងអស់គ្នាមើលប្រយោគមួយនេះណាអញ្ចឹងគឺប្រយោគវារៀងវែងបន្តិចដោយសារយើងកម្រិតខ្ពស់ហ្នឹងค่ะអញ្ចឹងគឺប្រយោគរៀងជ្រៅជ្រៅបន្តិចហើយนะคะអញ្ចឹងគឺយើងនិយាយថាចាប់ពីពេលនេះទៅណាចាប់ពីពេលនេះទៅអ្នកចង់ធ្វើអ្វីក៏ស្រេចតែអ្នកទៅណាហ่า OK អញ្ចឹងទម្រង់ប្រយោគនេះគឺយើងបកប្រែកាច់ន័យអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាឃើញពាក្យแล้วតែត្រូវទេអញ្ចឹងแล้วតែកន្លែងហ្នឹងយើងបកប្រែថាស្រេចតែណា OK អញ្ចឹងប្រយោគមួយហ្នឹងបកប្រែថាចាប់ពីពេលនេះទៅអ្នកចង់ធ្វើអ្វីក៏ស្រេចតែអ្នកចុះค่ะ OK ค่ะខ្ញុំលែងខ្វល់ហើយนะคะ OK ค่ะអញ្ចឹងស្ថានភាពបែបហ្នឹងអាហ្នឹងគឺគេហៅថាស្ថានភាពយកពាក្យកាច់ន័យមកប្រើนะคะហើយពាក្យកាច់ន័យហ្នឹងគឺយើងប្រើពាក្យថាแล้วតែយើងបកប្រែថាស្រេចតែណា OK ค่ะតោះអញ្ចឹងឥឡូវគឺយើងកុំឲ្យខាត់ពេលយូរយើងចូលមកកាន់ពាក្យទី2นะคะតោះអញ្ចឹងពាក្យទី2របស់យើងគឺពាក្យថាอยู่แล้วนะคะអញ្ចឹងអ្នកទាំងអស់គ្នាឃើញណាอยู่แล้วគឺពាក្យ อยู่ បកប្រែថានៅពាក្យแล้วបកប្រែថាហើយអញ្ចឹងដល់ពេល อยู่แล้วដាក់ចូលគ្នាអត់មានបកប្រែថានៅហើយទេนะคะអញ្ចឹងពាក្យ อยู่แล้วនេះគឺយើងបកប្រែថាស្រាប់ហើយណាកាអញ្ចឹងអ្នកទាំងអស់គ្នាគឺតាមឲ្យតណាអាមួយខាងលើមិញគឺแล้วតែបកប្រែថាស្រេចតែឃើញទេដល់ពេលឥឡូវ อยู่แล้ว อยู่แล้วនេះវាទៅជាបកប្រែថាស្រាប់ហើយវិញណាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតាមណាគឺយើងមិនមែនបកប្រែ อยู่ បកប្រែនៅពាក្យแล้วបកប្រែហើយអញ្ចឹងដល់ពេលយើងនិយាយ อยู่แล้วអត់មានបកប្រែថានៅហើយទេណាខាអញ្ចឹង อยู่แล้ว อยู่แล้วនេះគឺយើងដើរតួកាច់ន័យតែម្ដងគឺបកប្រែថាស្រាប់ហើយណាអញ្ចឹងទម្រង់កាច់ន័យគឺបែបហ្នឹងណាអ្នកទាំងអស់គ្នាអញ្ចឹងពេលដែលអ្នកទាំងអស់គ្នារៀនគឺវាត្រូវប្រើពេលយូរណាបានន័យថាយើងត្រូវជួបឲ្យបានច្រើនណាអញ្ចឹងគឺចំណុចទាំងអស់នេះគឺយើងនឹងជួបពាក្យទាំងអស់ហ្នឹងគឺត្រូវតែជួបតែម្ដងគឺនៅពេលដែលយើងរៀនសន្ទនាកម្រិតខ្ពស់ណាបានន័យថាយើងរៀនថ្នាក់ខ្ពស់ណាអញ្ចឹងថ្នាក់ខ្ពស់របស់ KC គឺមាន2គឺសន្ទនាកម្រិតទី2ហើយនឹងថ្នាក់បកប្រែរឿងนะคะ OK ค่ะអញ្ចឹងគឺពីរហ្នឹងអ្នកទាំងអស់គ្នានឹងជួបពាក្យអញ្ចឹងអញ្ចឹងរាល់ថ្ងៃนะคะដោយសារតែវាជាចំណុចដែលយើងត្រូវតែចេះអញ្ចឹងគឺយើងត្រូវតែប្រើពេលនៅក្នុងការអនុវត្តពាក្យទាំងអស់ហ្នឹងនឹងឲ្យបានច្រើនนะคะអញ្ចឹងតកតងជាមួយនឹងចំណុចហ្នឹងហើយអាហ្នឹងគេហៅថាពាក្យកាច់ន័យណាអ្នកទាំងអស់គ្នាគឺយកពាក្យដែលយើងចេះពីរហ្នឹងយកមកផ្សំចូលគ្នាវាទៅជាពាក្យថ្មីតែម្ដងណាហ่า OK តោះអញ្ចឹងយូរแล้วយើងបកប្រែស្រាប់ហើយអញ្ចឹងឥឡូវយើងមកមើលឧទាហរណ៍เนาะគឺឧទាហរណ៍យើងនិយាយថាยังไงฉันก็เป็นที่หนึ่งอยู่แล้วค่ะ OK ម្ដងទៀតណាยังไงฉันก็เป็นที่หนึ่งอยู่แล้วค่ะ OK អញ្ចឹងគឺទម្រង់ប្រយោគនេះគឺរៀងបកប្រែមកកាច់ន័យរៀងច្រើនតិចហើយវារៀងបែបអត្ថន័យរៀងខ្មើតិចណាค่ะគឺយើងនិយាយថាយ៉ាងណាខ្ញុំក៏ជាទី1ស្រាប់ទៅហើយណាអញ្ចឹងគឺ គឺជាទី1ឡើយនេះគឺអ្នកទាំងអស់គ្នាបើសិនជាយើងបកជាទី1នឹងអត់សមគឺយើងមើលទៅតាមស្ថានភាពជាក់ស្ដែងนะคะបើសិនជាស្ថានភាពឡើយនេះគឺយើងនិយាយពីការរៀននៅសាលាអីចឹងណាដូចថាយើងរៀនហ្នឹងក៏ប្រជែងគ្នាមានមនុស្សពីរនាក់អញ្ចឹងទៅឆ្លោះគ្នាអញ្ចឹងទៅមួយតួស្រីមួយតួចិត្តល្អមួយតួចិត្តអាក្រក់អីចឹងទៅណាអញ្ចឹងគឺខាងតួចិត្តអាក្រក់និយាយថាយ៉ាងណាខ្ញុំក៏លេខ1ស្រាប់ហើយណាអញ្ចឹងកន្លែងហ្នឹងត្រូវបកប្រែពាក្យទី1ទៅជាលេខ1ណាប៉ុន្តែបើសិនជានិយាយពីការរឿងស្នេហាដូចដដើមគ្នាអីចឹងទៅគឺយ៉ាងណាខ្ញុំក៏ជាមនុស្សទី1ស្រាប់ទៅហើយណាអញ្ចឹងណាអញ្ចឹងអត្ថន័យនៃការបកគឺយើងត្រូវពឹងទៅលើសាច់រឿងបែបហ្នឹងប៉ុន្តែអាពាក្យយូរលែវរបស់យើងនេះនៅតែបកប្រែស្រាប់ហើយដដែលนะคะអ្នកទាំងអស់គ្នាអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាត្រូវចាំគឺចាំអាពាក្យយូរលែវហ្នឹងឲ្យបានนะคะអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតាមពាក្យយូរលែវហ្នឹងឲ្យទាន់ណាមុននឹងវាបកទៅជាយូរលែវអញ្ចឹងគឺយើងបកត្រង់ហើយហើយប៉ុន្តែបកវាអត់សមណាអញ្ចឹងដល់ពេលបកវាអត់សមទៅទើបដឹងថាពាក្យយូរលែវហ្នឹងគឺយើងជាពាក្យកាច់ន័យទេអញ្ចឹងគឺយើងត្រូវបកប្រែវាថាស្រាប់ហើយណាអ្នកទាំងអស់គ្នាបែបហ្នឹងណាអូខេតោះអញ្ចឹងឥឡូវគឺយើងចូលមកកាន់ពាក្យទី3បន្តទៀតนะคะពាក្យទី3របស់យើងនេះគឺជាពាក្យដែលភាគច្រើនគុណសិស្សថាប្រហែលគ្នាគឺស្តៀងគ្នាគឺពាក្យមកថា UD ค่ะអញ្ចឹង UD ណា UD UD នេះគឺយើងបកប្រែថាដដែលណាអញ្ចឹងដដែលឡើយនេះគឺអ្នកទាំងអស់គ្នាត្រូវចំណាំតិចសិនណាព្រោះដោយសារនៅក្នុងភាសាថៃបើសិនជាធ្លាប់ជួបគឺមានពាក្យដដែលឡើងច្រើនណាគឺវាមានដូចជាពាក្យថាเหมือนเดิมអីអញ្ចឹងក៏អាចបកប្រែថាដដែលដែរត្រូវទេค่ะអូខេអញ្ចឹងស្ថានភាពបែបនេះគឺពាក្យ UD UD នេះគឺដដែលបែបនៅចុងប្រយោគណាស្ថានភាពឧទាហរណ៍ KC សូមលើកឧទាហរណ៍ខ្មែរឲ្យបន្តិចសិនថាយ៉ាងណាខ្ញុំក៏ត្រូវទៅដដែលណាបែបអញ្ចឹងណាឬក៏ខ្ញុំត្រូវតែទៅជួបគាត់ដដែលអញ្ចឹងទៅណាយើងអត់អាចថាកិច្ចថ្ងៃហ្នឹងបានហើយថ្ងៃក្រោយយើងកិច្ចរហូតអញ្ចឹងវាថាយ៉ាងណាក៏យើងត្រូវតែជួបគ្នាដដែលដែរนะคะអញ្ចឹងស្ថានភាពបែបហ្នឹងហើយគេយកពាក្យ UD ទៅប្រើតោះអញ្ចឹងឥឡូវគឺយើងចូលមកកាន់មើលឧទាហរណ៍ជាក់ស្ដែងណាប៉ុន្តែមុននឹងចូលឧទាហរណ៍អ្នកទាំងអស់គ្នាត្រូវចាំមកពាក្យថា UD ហ្នឹងសិនណាអញ្ចឹង UD ឡើយនេះគឺដើរតួបកប្រែថាដដែលណាអូខេค่ะតោះអញ្ចឹងគឺដដែលហ្នឹងដដែលយ៉ាងណាนะคะអញ្ចឹងយើងយកឧទាហរណ៍បែបលើកឡើងមកពីក្នុងរឿងភាគគេតែម្ដងណាយើងនិយាយថាผมพูดอะไรเขาก็ไม่ฟังผมอยู่ดีอ่ะโอเคម្ដងទៀតណាผมพูดอะไรเขาก็ไม่ฟังผมอยู่ดีอ่ะค่ะអញ្ចឹងស្ថានភាពបែបនេះគឺយើងបកប្រែថាខ្ញុំនិយាយអីគេក៏នៅតែមិនស្ដាប់ខ្ញុំដដែលណាអូខេค่ะអញ្ចឹងបកមួយបែបហ្នឹងក៏បានឬក៏យើងបកប្រែម្យ៉ាងទៀតគឺទោះបីជាខ្ញុំនិយាយអីក៏គេនៅតែមិនស្ដាប់ខ្ញុំដដែលណាអូខេค่ะអញ្ចឹងគឺស្ថានភាពបែបហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវប្រើពាក្យ UD ហ្នឹងนะคะប៉ុន្តែស្ថានភាពឡើយហ្នឹងគឺជនជាតិថៃគេអត់យកពាក្យเหมือนเดิมមកប្រើទេអញ្ចឹងเหมือนเดิมស្ថានភាពរបស់វាគឺសំដៅទៅលើបែបលក្ខណៈថានៅតែដដែលអត់មានអីប្រែប្រួលណាស្ថានភាពបែបអញ្ចឹងបើថាខ្ញុំរើចេញពីទីនេះយូរហើយណាផ្ទះមួយនេះគឺនៅតែស្រស់ស្អាតដដែលអញ្ចឹងទៅណាអញ្ចឹងស្ថានភាពបែបហ្នឹងអាហ្នឹងទើបយើងយកពាក្យเหมือนเดิมមកប្រើណាប៉ុន្តែបើសិនជាស្ថានភាពដូចអានេះអញ្ចឹងអត់អាចយកពាក្យเหมือนเดิมមកប្រើគឺជនជាតិថៃគេអត់និយមប្រើเหมือนเดิมឡើយហ្នឹងទេគឺយើងដាច់ខាតត្រូវតែប្រើពាក្យ UD ណាអញ្ចឹងគឺស្ថានភាពពួកវាគឺបែបហ្នឹងนะคะអញ្ចឹងហើយទើបយើងហៅថាជាពាក្យកាច់ន័យนะคะអូខេអញ្ចឹងគឺ KC សង្ឃឹមតែអ្នកទាំងអស់គ្នាតាមតនទាំងអស់គ្នាណាហើយច្បាស់ទាំងអស់គ្នាนะคะអូខេអញ្ចឹងយើងចូលមកកាន់ពាក្យចុងក្រោយนะคะដែលជាពាក្យដែលយើងអាសាជួបដូចគ្នាគឺពាក្យដែលយើងនិយាយថាต่างหากណាអូខេម្ដងទៀតต่างหากណាអូខេค่ะអញ្ចឹងចំពោះពាក្យต่างหากនេះគឺជាពាក្យដែលពេញនិយមហើយយើងជួបច្រើនជាពិសេសនៅក្នុងរឿងนะคะអត់ដែលរំលងទេนะคะค่ะអញ្ចឹងពាក្យមួយនេះគឺអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាស្គាល់ពាក្យគឺប្រហែលជាច្បាស់ជាមួយនឹងពាក្យหากណាអញ្ចឹងពាក្យមួយនេះគឺយើងផ្សំឡើងពីពាក្យពីរគឺពាក្យต่างបូកជាមួយនឹងពាក្យหากណាអញ្ចឹងពាក្យต่างគឺសំដៅទៅលើអត្ថន័យបែបខុសឬក៏បែបផ្សេងសំដៅទៅលើខុសគេណាបែបអញ្ចឹងណាហើយដល់ពេលពាក្យหากគឺបកប្រែថាប្រសិនឬក៏អាចនិយាយថាប្រសិនបើក៏បានដែរប៉ុន្តែគ្រាន់តែថាពាក្យหากហ្នឹងគឺដើរតួធំហ្មងគឺតាប្រសិនទេបើសិនជាប្រសិនបើអាហ្នឹងគេអាចនឹងប្រើពាក្យពេញថាថាหากណាអញ្ចឹងគឺหากតាមមាត់បកប្រែតាប្រសិនក៏បានដែរណាកាអញ្ចឹងនៅពេលដែលយើងយកពាក្យតាំងបូកចូលជាមួយនឹងពាក្យหากឃើញទេវាអត់មានអត្ថន័យវាអត់មានបកប្រែផ្សេងប្រសិនអីទេឬក៏ប្រសិនផ្សេងអីទេគឺអត់ទេนะคะអញ្ចឹងគឺអត្ថន័យរបស់វាគឺកាច់ន័យពេញទំហឹងតែម្ដងគឺយើងបកប្រែថាទៅវិញទេណាអញ្ចឹងទៅវិញទេទៅវិញទេនេះអ្នកទាំងអស់គ្នាក៏ត្រូវតាមឲ្យតន់ភាសាខ្មែរយើងដែរណាគឺទៅវិញទេបែបស្ថានភាពបែបថាអូអ្នកទៅវិញទេខ្ញុំទៅវិញទេអ្នកទៅវិញទេគាត់ទៅវិញទេខ្ញុំទៅវិញទេណាបែបអញ្ចឹងណាអញ្ចឹងតតែស្ថានភាពបែបខ្ញុំទៅវិញទេគាត់ទៅវិញទេអញ្ចឹងអាហ្នឹងគឺទៅយើងយកពាក្យต่างหากនេះមកប្រើนะคะអូខេអញ្ចឹងគឺต่างหากបកប្រែថាទៅវិញទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតាមឲ្យតន់ណាទៅវិញទេស្ថានភាពបែបហ្នឹងนะคะអូខេតោះអញ្ចឹងគឺយើងកុំឲ្យខាត់ពេលយូរយើងចូលមកកាន់ឧទាហរណ៍ពាក្យចុងក្រោយរបស់យើងតែម្ដងนะคะឆាប់បានវីដេអូនេះគឺបញ្ចប់ណាអ្នកទាំងអស់គ្នាបានមើលវីដេអូថ្មីទៀតណោះតោះអញ្ចឹងឧទាហរណ៍របស់យើងគឺដូចអ្វីដែលគេស៊ីឧទាហរណ៍មកអញ្ចឹងគឺเขาต่างหากที่เป็นคนขโมยไปค่ะโอเคម្ដងទៀតណាเขาต่างหากที่เป็นคนขโมยไปค่ะโอเคអញ្ចឹងគឺស្ថានភាពមួយនេះគឺយើងបកប្រែថាគាត់ទៅវិញទេដែលជាអ្នកលួចទៅចាអូខេអញ្ចឹងស្ថានភាពនេះបែបលក្ខណៈក្នុងរឿងអញ្ចឹងណាចោតប្រកាន់ឲ្យគាត់ក៏និយាយមូលប្រកាច់គេអញ្ចឹងទៅអញ្ចឹងទៅក៏មានម្នាក់ទៀតក៏និយាយថាគាត់ទៅវិញទេដែលជាអ្នកលួចค่ะអញ្ចឹងអានឹងស្ថានភាពបែបហ្នឹងណាអញ្ចឹងគឺស្ថានភាពបែបហ្នឹងហើយយើងឃើញពាក្យต่างหากណាឃើញវត្តមានពាក្យต่างหากនៅក្នុងហ្នឹង អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចាំពាក្យតាំងហៅនឹងច្បាស់ប្រយោគនេះគឺអ្នកទាំងអស់គ្នាបកបានតែម្ដងដោយសារអីពាក្យផ្សេងៗសុទ្ធតែជាពាក្យងាយងាយទេนะคะប៉ុន្តែយើងមានតែពាក្យតាំងហាកមួយហ្នឹងដែលរៀងពិបាកបន្តិចអញ្ចឹងគឺប្រយោគមួយហ្នឹងអ្នកទាំងអស់គ្នាបើចេះពាក្យកាច់ន័យចេះពាក្យរៀងជ្រៅអញ្ចឹងហើយអ្នកទាំងអស់គ្នាបកប្រែគឺ OK តែម្ដងណាអត់មានអីជាបញ្ហាធំសម្រាប់អ្នកទាំងអស់គ្នាទេนะคะ OK ค่ะអញ្ចឹងគឺសម្រាប់វីដេអូមួយនេះគឺតាក់ទងជាមួយនឹងពាក្យកាច់ន័យគឺ KC មានតែប៉ុណ្ណឹងទេนะคะអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាមានពាក្យណាដែលអ្នកទាំងអស់គ្នាចង់ដឹងបន្ថែមអាច comment នៅខាងក្រោមវីដេអូមួយនេះបានហើយ KC នឹងព្យាយាមដកឃ្លាធ្វើម៉េចឲ្យបានផុសវីដេអូឲ្យអ្នកទាំងអស់គ្នាមើលឲ្យបានញឹកឬក៏មើលឲ្យបានច្រើនតែម្ដងណាកុំឲ្យថាដាច់ច្រើនពេកណាដាច់យូរពេកអញ្ចឹងណាអញ្ចឹងធ្វើឲ្យអ្នកទាំងអស់គ្នាអត់មានអារម្មណ៍ចង់មើលណានៅពេលដែល KC អត់សូវបានផុសអីអញ្ចឹងណាអញ្ចឹងដោយសារតែមូលហេតុគឺដកឃ្លាអត់រួចនឹងឯងนะคะ OK ค่ะงั้นเดี๋ยววันนี้ KC ขอตัวกลับก่อนนะคะ สวัสดีนะคะ